អូខេសួស្តីពុកម៉ែបងប្អូនអ្នកនេះសូមស្វាគមន៍មកកាន់ Channel KH Money Online Site ថ្មីអូខេណៃនឹងឲ្យសូមអធិស្ឋានផងថាបានរយៈហ្នឹងដោយសារចូលវល់ការងារបន្តិចអញ្ចឹងខ្ញុំអត់បានចេញវីដេអូបង្ហាញពុកម៉ែបងប្អូនបងប្អូនរបៀបរលួយមួយកម្មវិធីផ្សេងផ្សេងអូខេហ្នឹងហើយគឺថ្ងៃនេះខ្ញុំមាន website ថ្មីដែរគឺចង់ចែកមេលពុកម៉ែបងប្អូនអ្នកនេះអូខេហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនអ្នកនេះចូលចិត្តរកលុយតាម website បានហ្នឹងហើយគឺអាចរកលុយបានអូខេហ្នឹងហើយគឺ website នេះគឺយើងធ្វើការណែនាំសមាជិកដើម្បីទទួលបានលុយ free ពីកម្មវិធីហ្នឹងអូខេបើសិនជាចូលចិត្តអាចចុចនៅខាងក្រោមវីដេអូនេះបានខ្ញុំដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនអ្នកនេះចុចឈ្មោះរកលុយជាមួយនឹង website ហ្នឹងអូខេហ្នឹងហើយជាមួយ website ហ្នឹងងាយស្រួលទេពុកម៉ែបងប្អូនអ្នកនេះសូមចុចកន្លែងនេះមកកន្លែងនៃការចុចឈ្មោះហ្នឹងអូខេហើយពុកម៉ែបងប្អូនអ្នកនេះសូមបំពេញប្រវត្តិរូបរបស់ខ្លួនឯងមកអូខេដូចជាទី1គឺពុកម៉ែបងប្អូនអ្នកនេះដាក់ឈ្មោះពុកម៉ែបងប្អូនអ្នកអរគ្នាមកហើយទី2គឺ Gmail មកទី3គឺ password មក password ពុកម៉ែបងប្អូនមកអូខេហ្នឹងហើយហើយចុចពាក្យថាការចុះឈ្មោះនឹងមកគឺជាការស្រេចអូខេគ្រាន់នេះក៏ជាការណែនាំតិចតួចទេហ្នឹងហើយដោយសារតែខ្ញុំបានចុះឈ្មោះរួចហើយខ្ញុំសូមចុចកន្លែងនេះអូខេហើយសូមកន្លែងនេះសូមយកឈ្មោះហើយនឹង password របស់យើងនឹងខ្ញុំដាក់កន្លែងនោះមកហ្នឹងហើយសូមចុចចូលនៅខាងក្រោមហ្នឹងតែនេះការចូលទៅក្នុង website ហ្នឹងគឺវាមានទម្រង់បែបហ្នឹងអូខេហ្នឹងហើយគឺយើងអាចមើលបានមើលទៅតាមនឹងទៅតែអ្វីដែលសំខាន់គឺពុកម៉ែបងប្អូនអ្នកនេះត្រូវយក link ដែលយើងធ្វើវីដេអូផុសចូលទៅក្នុង YouTube ហ្នឹងយក link YouTube មកយកមកដាក់ចូលទៅក្នុង website ហ្នឹងដើម្បីទទួលបានលុយនេះលុយនៅកន្លែងនេះអូខេយើងនឹងទទួលបានលុយនៅកន្លែងនេះបើសិនជាយើងណែនាំគេទៅបានល្អយើងនឹងទទួលបានលុយច្រើនតាមនឹងបើសិនជាយើងណែនាំមធ្យមឬក៏ទៅតាមនឹងគឺយើងនឹងទទួលលុយទៅតាមនឹងអូខេអញ្ចឹងសូមពុកម៉ែបងប្អូនអ្នកនេះចុចកន្លែងនេះមកនេះក្លោនត្រេនៅកន្លែងខ្ញុំគូសនឹងចុចទៅច្បាស់ជាវាលោតអញ្ចឹងហើយអញ្ចឹងសូមចុចកន្លែងសញ្ញាអំពូលនេះអញ្ចឹងយើងដើម្បីយកមកដាក់ link យើងយក link YouTube អូខេយក link YouTube ហ្នឹងគឺពុកម៉ែបងប្អូនអ្នកនេះយកដាក់កន្លែងនេះហ្នឹងហើយចឹងយើងដាក់ឡៃនឹងមកហើយដាក់សុំជិះពីឡៃនេះមកជិះពីឡៃនេះអូខេហ្នឹងហើយជិះពីឡៃនេះដើម្បីស្នើទៅខាងគេអញ្ចឹងយើងស្នើហើយគឺយើងអាចយើងចាំមើលទៅគឺគេនឹងទម្លាក់លុយមកយើងហើយអូខេហើយមួយទៀតដើម្បីយើងយកលីងយើងដើម្បីណែនាំនេះសមាជិកនេះគឺមិញឡៃនេះពុកម៉ែបងប្អូនអ្នកនេះអូខេនេះហ្នឹង link ណែនាំមិត្តភ័ក្តិរបស់យើងដើម្បីឲ្យគេចុះឈ្មោះតាមហ្នឹងអូខេនេះគឺជា link ណែនាំហើយនេះគឺជាឈ្មោះរបស់យើងឃើញទេអូខេគឺងាយស្រួលមែនតើជាមួយ website ហ្នឹងហើយ website ហ្នឹងគឺយើងអត់ធ្វើអីញាយទេគាត់យើងណែនាំមិត្តភក្តិទៅគឺយើងនឹងគ
គេនឹងខាង website នេះគេនឹងពិនិត្យមើលវីដេអូរបស់យើងតែយើងណែនាំមិត្តភ័ក្តិរបស់យើងបានល្អអត់យើងប្រាប់គេចំចំកន្លែងអត់ចឹងចឹងណាអូខេហ្នឹងហើយគឺ website នេះគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលេខពុកម៉ែបងប្អូនបងប្អូនអូខេបើសិនជាមានកំហុសខុសឆ្គងសូមអធិស្ឋានទុកពីមុនហងអូខេហ្នឹងហើយបើសិនជាមានសមាជិកថ្មីគាត់ដែលគាត់បានជួយ subscribe អូខេកុំភ្លេចជួយ subscribe នៅក្នុង channel របស់ខ្ញុំអ្នកមួយផងហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ